សោសូលិចយើងមកដល់ទៀតបងប្អូនក្តៅក្តៅសោសូលិចស៊ីនដែលយើងក្រវ៉ាត់ដែកសម្រាប់ការពារចោលកោះសម្រាប់ការពារចោលដាក់ទឹកអាស៊ីតនេះយើងក្រវ៉ាត់ដែកអញ្ចឹងណាអញ្ចឹងចិត្តចូលឆ្នាំហើយបងប្អូនចិត្តចូលឆ្នាំខ្មែរហើយអញ្ចឹងបងប្អូនកំងឲ្យហើយណាដើម្បីចាក់ផ្ទះដើរលេងឲ្យមានសុវត្ថិភាពកុំឲ្យចោលកោះបងប្អូនអញ្ចឹងប្រយ័ត្នឲ្យមែនទែនសោផ្ទះណាតាមបរិយអីពេលទៅស្រុកស្ងាត់ណាស់អញ្ចឹងសោសូលិចយើងមានកវែងមានកខ្លី ហើយបងប្អូនចង់រៀបជាប្រភេទ master ដូចបងបងបងនេះក៏បានដែរណានេះនេះបងបងខាងកំពង់ចាមខាងមាត់ទន្លេគាត់យកមេសោ3ប្រើកូនតែមួយខាងនេះខាងនេះខាងតួសកែគាត់យក master ដែរតែគាត់យកកវែងមួយកខ្លីមួយរៀបបញ្ចូលគ្នាប្រើបានដូចគ្នាខាងនេះពីរឈុតពីរឈុតខាងវិមានឯករាជ្យគាត់យក master ដូចគ្នាមេ2ប្រើកូនតែមួយដូចគ្នាអញ្ចឹងឈុត master របស់យើងមាន3 4ម្ចាស់នេះនេះឈុត master បងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការកំងយកទៅប្រើសោសូលិចស៊ីនរបស់ខ្ញុំនេះណានេះសោសូលិចដែលយើងក្បាត់ដែកអឺបិទកគូតការពារគីកោះនេះណាអញ្ចឹងបងប្អូនទេមកខ្ញុំទេតាមលេខទូរស័ព្ទឬក៏ទេតាម Telegram មកលឿនដាក់ការកំងមកណាលឿនបាទអញ្ចឹងអរគុណច្រើនបើសិនជាបងប្អូនត្រូវការធ្វើទូដែកបាត់សោផ្លេចលេខកូដឬក៏ប្រភេទចុចចុចអត់ចេញភ្លើង ឬក៏ចង់ឡើងសេរីពីទូដៃប្រវល់ដៃអញ្ចឹងឡើងមកជាប័ណ្ណបញ្ជាចុចបងប្អូនណាឡើងមកជាប័ណ្ណបញ្ជាចុចអញ្ចឹងឡើងបានតើតោះមកខ្ញុំមកតាមលេខទូរស័ព្ទឬក៏តាម Telegram ណាសេវាកម្មចល័ត25ខេត្តក្រុងដល់ណាក៏ខ្ញុំទៅធ្វើឲ្យដែរទេមកបងប្អូនណាអរគុណបាយបាយ។